តាសុស្ដីបងបងជាទីស្រឡាញ់បងប្អូនថ្ងៃនេះយើងមកជួបគ្នាសាជាថ្មីឡើងវិញជាមួយនឹងឈុតអ្នកម្ដាយសម័យថ្មីបងណាឈុតអ្នកម្ដាយសម័យថ្មីស្រស់ស្អាតបែបទាន់សម័យបងបងណាថ្លៃថ្នូរបងបងចង់ទិញជាមួយគ្រឿងអលង្ការជូនអ្នកម្ដាយយើងអាចធ្វើការខមមិនយកឈុតទី1នេះបានមានលេខកូដ591បងណាចម្រុះពណ៌ភ្ជាប់ជាមួយនឹងលេខទូរស័ព្ទទីតាំងកឡោបងតម្លៃពិសេសជូនបងបងបងប្អូនត្រឹមតែ60ដុល្លារទេបងណា60ដុល្លារទេបងបងណាស្រឡាញ់ខមមិនយកបានបងប្អូនបងបងណាស្រស់ស្អាតខ្លាំងមែនទែនបងណាបងបងដែលមិនទាន់ទិញកដោជូនអ្នកម្ដាយក្នុងឱកាសបុណ្យភ្ជុំចិត្តមកដល់ហើយបងបងណាបងបងអាចធ្វើការមើលបានជាមួយគ្នាបងណាលេខកូដ59កូដនេះពណ៌មរកតបងស្រស់ស្អាតមែនទែនបងណាសម្រាប់បងបងដែលគិតថាអ្នកម្ដាយបងស្រឡាញ់ពណ៌ហ្នឹងយូរមកហើយឥឡូវបងឃើញហើយបងអាចខមមិនទិញបានជាមួយខាងភេកខ្ញុំបងណាតានីជូនថាបងបាត់ទទួលបានម៉ូតប៉ិតប្រកបស្រស់ស្អាតប៉ិតប្រកបបងកំងបងកំងម៉ូតណាបងទទួលបានម៉ូតហ្នឹងយ៉ាងប៉ិតប្រកបបងស្រឡាញ់ណាអញ្ចឹងបងស្រឡាញ់ជាមួយឈុត5 9កុដនេះបងខមមិនដាក់លេខទូរស័ព្ទទីតាំងកឡូយកបានតម្លៃពិសេសជូនបងបងបងប្អូនត្រឹមតែ60ដុល្លារទេបងណា60ដុល្លារទេសនប់ចិត្តសនប់ឯដូកអើយណាសាតខ្លាំងបងណាហើយមានពោឲ្យបងរើសទេបងសម្លាញ់ណាអានេះគឺ592បងកន្ទឹមបងសម្លាញ់ជាមួយហាថាក្រហមបងណាក្រហមបងសម្លាញ់ណា60ដុល្លារដូចគ្នាបងបើសម្លាញ់ពេញចិត្តជាមួយក្រហមជាមួយហាកន្ទឹមនេះបងអាចធ្វើការខមមិនដាក់លេខទូរស័ព្ទពីតាំងកឡូឬមួយឆាតចូលភេកបានបង60ដុល្លារដូចគ្នាបងណាសម្រាប់ម៉ូតគ្រប់ម៉ូតទាំងអស់បងបងចង់មើលម៉ូតកាន់ច្បាស់បងចូលភេកមកបងណាដោយសារតែពេលដែលធ្វើវីដេអូហើយខ្ញុំមានផុសរូបចូលភេកដែរបងអាចចូលមើលរូបមួយមួយក្នុងភេកបានបងសម្លាញ់ចិត្តអ្នកគ្នាណា593បងណា593បងសម្លាញ់អើយពណ៌លឿងមាសបងយូនត្រូវយូនត្រូវជាមួយគ្រឿងមាសមិនតាន់តែមាសអាចតែឈុតអ្នកបណ្ដាយពណ៌លឿងមាសនេះទៅពាក់បានបងណាមិនត្រឹមតែជួយលើកសម្រស់ហើយជួយលើករាសីលើកយូនហើយជំនួយសុខភាពបងបងឬមួយអ្នកបណ្ដាយជាទីស្រឡាញ់តអ្នកគ្នាទៀតបងណាអញ្ចឹងបើស្រឡាញ់ខមមិនយកបានដាក់593ភ្ជាប់ជាមួយនឹងលេខទូរស័ព្ទទីតាំងគីឡូយកបានតម្លៃពិសេសជូនត្រឹមតែ60ដុល្លារទេបងបងចូលមកចាំជួយ like page ខ្ញុំម្នាក់មួយផងណា like follow page ដើម្បីទទួលបានម៉ូតថ្មីជារៀងរាល់ថ្ងៃខ្ញុំមានធ្វើម៉ូតថ្មីផុសរាល់ថ្ងៃបើសិនជាបងបង like follow ហើយគឺម៉ូតខ្ញុំលោតចូលបងបងអាចមើលឃើញដល់អ្នកគ្នាតែម្ដងណាអានេះសម្រាប់កណ្ដៀងណាប់ចិត្តកណ្ដៀងដាច់សក់3ខែហើយទើបតែចូលទេបងបងណាដែលនិយមចូលចិត្តជាមួយកណ្ដៀងខមមិនបានឆ្លោះសាច់ពណ៌ហងសុយប្រចាំឆ្នាំ2022ពាក់ទៅឆ្លោះសាច់មានលាបមានជ័យលើរាសីសុខភាពល្អអាយុវែងណាប់ចិត្តអ្នកគ្នាណាអញ្ចឹងបើស្រឡាញ់ខមមិនយកបាន594តម្លៃពិសេសត្រឹមតែ60ដុល្លារទេបេះដូងខ្លាំងថ្លៃអើយណាតលាស្អាតឲ្យតលាជាប់ចិត្តនិយាយថាយកទៅតលាថាជាប់ចិត្តជាប់បេះដូងតែម្ដងបងបងណាអញ្ចឹងសម្រាប់នេះគឺ595ពណ៌ធម្មជាតិពណ៌ដែលល្បីរន្ទឺទូទាំងពិភពលោកតែម្ដងបងប្អូនដែលគាត់និយមប្រើត្បូងខ្មែរយើងណាគាត់ល្បីជាមួយពណ៌ទឹកសមុទ្រមួយហៅពណ៌ធម្មជាតិនេះខ្លាំងបងប្អូនមិនថាតាមបណ្ដាប្រទេសណាទេគឺនិយមមែនតើត្បូងខ្មែរយើងមិនថាកម្រិតណាកម្រិតធូរថ្លៃឬមួយក៏កម្រិតថ្លៃគឺលក់ដាច់ពណ៌នឹងដូចគ្នាណាអញ្ចឹងណាប់ចិត្តណាស្រឡាញ់ខមមិនយកបានដាក់លេខទូរស័ព្ទពីតាំងកឡូយកបានប្រើ595តម្លៃពិសេសត្រឹមតែ60ដុល្លារតែណាប់ចិត្តណាបើស្រឡាញ់ខមមិនយកបានតអស់គ្នាភ្ជាប់ជាមួយនឹងលេខទូរស័ព្ទពីតាំងកឡូបងប្អូនជាទីស្រឡាញ់ណាអានេះគឺ596ស៊ីលៀបបេះដូងថ្លាមថ្លៃណាស៊ីលៀបស៊ីលៀបបងបងណាដែលស្រឡាញ់ជាមួយស៊ីលៀបនេះមានតែ2ឈុតទេថ្លាមថ្លៃកណ្ដោចិត្តអ្នកគ្នាណាមានតែ2ឈុតទេតានិយាយថាស្រស់ស្អាតឲ្យតែម្ដងណា2ឈុតទេស៊ីលៀបនេះពាក់ទៅស្អាតខ្លាំងណាបងប្អូននៅខាងក្រៅក៏ស្អាតខ្លាំងហើយស្រស់ស្អាតថ្លៃថ្នូរមែនទែនតែម្ដងទិញទៅតានិយាយថាអ្នកម្ដាយបងអញ្ញឹមបាត់មាត់មិនចិត្តទេបងណាមានក្តីសុខច្រើនច្រើនបងបងដែលទិញជូនក៏បានបនច្រើនដែរបងណាអ្នកធ្វើការអ្នករស់ស៊ីដឹងតែមានលៀបមានជ័យកើតឡើងយុស័កធំធំតែម្ដងដោយសារតែយើងបានធ្វើបនជាមួយព្រះរស់ទិញជូនអ្នកម្ដាយយើងគាត់សប្បាយចិត្តយើងបានបនច្រើនមកណាតានីជូនថាស្អាតហើយជូនមិនត្រឹមជូនតែគាត់តែគាត់សប្បាយចិត្តគាត់អាយុវែងណាបងត្រូវហ៎គាត់សប្បាយចិត្តគាត់អាយុវែងណាបងសម្លាញ់ចិត្តអ្នកគ្នាណាស្អាតខ្លាំងបង596 60ដុល្លារទេបងណាបើសម្លាញ់ខមមិនយកបានភ្ជាប់ជាមួយនឹងលេខទូរស័ព្ទទីតាំងកឡូយកបានតែអ្នកគ្នាខ្លាំងខ្លាំងណាហើយសម្រាប់នេះដែរគឺពណ៌ស្វាយបងណាអូននិយាយថាចាំងបងចាំងខ្លាំងនេះខ្ញុំគាត់ថតកាមេរ៉ាធម្មតាឯងបងណា597បងណាពណ៌ស្វាយបងអូយស្អាតខ្លាំងណាបងណាតម្លៃ60ដុល្លារទេសម្រាប់ចិត្តណា60ដុល្លារទេបងសម្លាញ់ដាក់597លេខទូរស័ព្ទទីតាំងកឡូយកបានតអ្នកគ្នា60ទេបងណាបងមើលមិនតាន់បងចូលក្នុងភេកបងសម្លាញ់ចិត្តអ្នកគ្នាណាមើលអត់តាន់ចូលក្នុងភេកបានដោយសារខ្ញុំផុសក្នុងភេកទៀតសម្រាប់ចិត្តណាពេលដែលខ្ញុំធ្វើវីដេអូហើយខោរូបមួយមួយក្នុងភេកដើម្បីបងបងងាយស្រួលក្នុងការមើលអានេះយើងចូលលក្ខណៈឈុតបងណាឈុតបែបឈុតឈុតសាមញ្ញសាមញ្ញប៉ុន្តែស្រស់ស្អាតបងណាល្អគុណមើលកណ្ដាយូកណ្ដាស្អាតបងបងមើលកណ្ដាយូកណ្ដាស្អាតជាពិសេសតម្លៃមហាពិសេសបងបងណាបងបងដែលថាងអូនណាគ្រឿងមានតែថ្លៃមាន6 7 800មានអាធូរជាដឹងបងក៏ស្រឡាញ់ចង់ប្រើគ្រឿងត្បូងអូនឯងដែរប៉ុន្តែអើយថ្លៃថ្លៃបងអត់ទិញបានទេអូនអើយបងចង់បានធូរបន្តិចអូនណាអត់ចង់បានធូរទេបងអត់លទ្ធភាពទេបងសម្លាញ់ណាមើលវីដេអូនេះគឺបងត្រូវតែម្ដង598បងពណ៌ស្វាយបងណាពិសេសជូនបងតអ្នកគ្នាត្រឹមតែ35ដុល្លារទេបងដែលខមមិនយកឈុតនេះបងណារស់រន់យកដែលសាមមានតិចតិចខ្ញុំធ្វើមកតិចតិចទេបងណាធ្វើសាមមកតិចតិចទេបងសម្លាញ់598 35ដុល្លារសម្លាញ់ខមមិនដាក់លេខកូដ598ពណ៌ស្វាយបងណាលេខទូរស័ព្ទទីតាំងកឡូយកបានតអ្នកគ្នាបងណាថ្ងៃនឹងឈុត35និយាយថាស្អាតមិនបាច់ញ៉ៃបងណា
nhảy tới sát bệnh vậy bông nè ngày đây mau miên chốt tầm lại thu hai sát ở bông thế bông nè pram cao bốn bông cần tâm bông nè pram cao bốn cần tâm bông xem sao pram đà lạt được khi bông sầm lạnh nè bắt tao bay đôn sờ sát một thay mai chân anh chơi mau lấy tao bông cửa sát lại bông bông tao khi tao bông nè tao bông khmer ra tận cái đấy đâm lấy chỉ mới cửa sát lại bông bông tao khi ở bông bông bẹt tư sát bẹt thay thô bông nè sát bẹt lịch thô sát bẹt tiệt tiền bông nè bẹt tư miên chùm nửa tóc chất lơ khốn anh tầm độc chất khắp bùa tam đầu bông nè chẳng bông sầm lạnh không ăn cho bán pram cao bốn đầm lại xem sao pram đà lạt tao bông bông tì sầm lạnh tao khi ba sầm lạnh bên chất hai không ăn cho bán tao khi bông nè tận địa tháp bông bông cho tới đằng chọc chặt chọc bẹ đồ hay bong né lấy bồ mũi rồi bong bồ mũi rồi bong né bồ mũi rồi ní cứ mò rạc cọt rồi mũi bảy tòng bong né ôi sát khăng bong ơi mình thầm mà thu thay miên bò ai rơi thiết bong né miên bò bong bong rơi thiết bẹ chân máu cứ tha chậm nay ta san sập ram ta lá có sát sát bẹ thay thâu bàn đây bong né học mình học sắp xong tổ lấy cốt bồ mũi rồi đầm lại san sập ram ta lá bong né ba sáu lạnh bẹ chặt bẹ làm hai không mình đã lấy tủ đã sắp ti tăng thì lỗ cho ban tạo khi bong né hai này cứ po thò mà chết bong sam pram có miên po thò mà chết ao chết bong cái đấy khởi nhé thầm nhà po thò mà chết nó đơn nhom bạch chạy chôn chăng lượn bay tu tem bị phục lộ bong nè bò rồi đây là cái tua score tập ông khmai dương chăng tập ông khmai dương mình tha cầm đặt na cầm đặt thu thay đôi môi cầm đặt thay sắt để lỗ đại tặng bong sắt để miên này dùng quan tro tặng bong này chăng tầm lại bị xét sam sập pram là ba sáu lạnh đã lấy cốt bong mũi son môi bong này chụp chỉ môi đường lấy tu được sắt thì tăng cả lỗ cho ban tạo khí bong mũi son môi bong môi sạt khăng bong này bom bối son pi vậy bị thắt sát nẹt lụa cả lông khăng đấy bong bom bối son pi po xì lìp bong sát khăng á bong ấy nó khăng cả sát khăng mệt tên bong ấy vậy tới mau ngày nay cứ sát sát khăng mệt tên nẹt lụa lông cột chốt tạm đong bong ấy xì lìp đi ở che khăng mỏng tạm đong bong ấy đầm lại bị sát trâm tại sam sập ram tạt lá bài kết bong này mà chốt bong ấy miên buồn mộc bong sải co sải đay cả vào lần chiên bong ấy chẳng ba sải lạnh hay không ăn cho ban bong ấy sam sập ram tạt lá chụp cho mọi người lấy tu được sát ti tăng kỳ lỗ cho ban tạo như bong này sát sát khăng là bong ơi nè anh ấy cứ chầm rọ po bong chầm rọ po bom mũi son bay bong này bom mũi son bay chầm rọ po baby nè sát khăng mềm tên tem mà đong bong bong để thao rọ cho thu thay bong này à lấy bong ai rọ ban này bong sầm lạnh nè bom mũi son bay đầm lại bị say sam sập ram đà lạt bong bong này ba sầm lạnh bên chất không ăn đã lấy tu được sát ti tăng kỳ lỗ cho mọi người coi bom mũi son bay ban tạo như nè hay sam sập ram bay cất mơ mới bong chai và plate ao hay thử ấy bong chai và plate ao hay bong tinh kêu làng cá pe ban dùng vài bong ប្រមួយ0 5បងសម្លាញ់ចិត្តតអស់គ្នា6 0 5បងណាពណ៌ទឹកតែបងពណ៌ទឹកតែបងបងជាទីស្រឡាញ់ណាពណ៌ទឹកតែស្អាតខ្លាំងបងណាពណ៌ទឹកតែនេះតម្លៃពិសេសជូនបង35ដុល្លារដូចគ្នាណាបងណាបើបងស្រឡាញ់ទឹកតែបងដាក់6 0 5បងណាស្អាតខ្លាំងមែនតែម្ដងបងណាបើស្រឡាញ់ពេញចិត្តខមមិនដាក់លេខទូរស័ព្ទទីតាំងកាឡូយកបានតអស់គ្នាបងណាហើយសម្រាប់604នេះបងណា604នេះគឺពណ៌ទឹកបិចបងណា604នេះគឺពណ៌ទឹកបិចណប់ចិត្តណប់បេះដូងតអស់គ្នាវីដេអូខ្ញុំបងមើលមិនទាន់បងសាចោះឡើងមើលបានបងណាសាតែមុខតក្រោយមើលបានឬបងស្កប់មើលម៉ូតដែលបងស្រឡាញ់បានណាបងណាបងស្រឡាញ់ខមមិនលេខ604ពណ៌ទឹកបិចតម្លៃ35ដុល្លារទេស្រឡាញ់ពេញចិត្តដាក់លេខទូរស័ព្ទពីតាំងកឡូយកបានតអស់គ្នាបងតនីថាបងយកទៅពេញចិត្តពេញខ្លាមតែម្ដងបងណាហើយសម្រាប់កលាអាវបងណាសម្រាប់កលាអាវរបស់ខ្ញុំគឺតម្លៃ30ដុល្លារបងណាស្រឡាញ់ម៉ូតណាអាចយកម៉ូតនឹងបានបងណា30ដុល្លារថែមកបល់ជូនបងមកគូថ្ងៃនេះប្រម៉ូសិនពិសេសតែម្ដងអញ្ចឹងបងៗដែលស្រឡាញ់ពេញចិត្តហើយខមមិនយកបានតអស់គ្នាបងៗដែលពាក់ដល់គ្រឿងអលង្ការរបស់ខ្ញុំជូនពរបងៗតអស់គ្នាទទួលបានសម្រស់ស្រស់ស្អាតប្រកបហេងហេងមានលៀបមានជ័យបងណាលុយចូលច្រើនច្រើនគ្រប់ទិសទីតែម្ដងណាបងណាមានលៀបមានសំណាងគ្រប់គ្រប់គ្នាអរគុណបងៗជាទីស្រឡាញ់តអស់គ្នា yeah